អ៊ំពូមីងដែលគាត់ចង់បានម៉ូទ័រហាន់បន្លែពីយើងទៅយកប្រើប្រាស់ខ្ញុំមានលក់អាប្រភេទ1500វ៉ាត់1000វ៉ាត់ប្រភេទ4000វ៉ាត់ក៏មានដែរសម្រាប់អ៊ំពូមីងដែលគាត់នៅស្រុកផ្សាយចំការគាត់យកទៅហាន់ដើមចេកបន្លែអីចឹងគឺខ្ញុំដាក់ជូនឲ្យបងប្អូនទាំងអស់គ្នាយកទៅប្រើបាទគ្រាន់តែកំងភ្លាមយើងដឹកជូនឲ្យអីវ៉ាន់ដល់ដៃទៅដល់សាកអីវ៉ាន់ហើយចាំជើងទូទាត់លុយក្រោយអត់បាច់ថាខ្ញុំបោកប្រាស់ទេបងប្អូនណាគឺយកអីវ៉ាន់យកទៅធ្វើតេស្តមួយថ្ងៃពីរថ្ងៃពេញចិត្តចាំបាញ់លុយឲ្យក្រោយណាបងប្អូនណាហើយចំពោះបងប្អូនដែលគាត់ចង់បានម៉ូទ័រយកទៅអឺដាក់ម៉ូទ័ររបស់គាត់ដែលគាត់ទិញពី page គេផ្សេងណាហើយវាមានបញ្ហាខូចម៉ូទ័រប្រភេទនេះបាទប្រភេទនេះជើង3ប្រភេទជើង2ដែលខ្ញុំបង្ហាញមួយមួយឲ្យបងប្អូនមើលប្រភេទកបិតដែលអត់មុតបងប្អូនអាចតាក់ទងមកខ្ញុំខ្ញុំនឹងរៀបចំផ្ញើឲ្យប្រភេទកបិតតាន់តាន់នេះណាហើយមួយទៀតបងប្អូនចង់បានអាប្រភេទដែលខ្ញុំរៀបឲ្យនេះគឺធន់ល្អយើងប្រើអឺធន់បាទមានការពារចូលទឹកចូលអីចឹងណាហើយជាពិសេសមានពន្លឺបាទយើងដាក់ពន្លឺមកណាយើងអាចបិទបើកវាបានបាទគ្រប់ម៉ាស៊ីនទាំងអស់គឺយើងមានធ្វើនឹងតេស្តរួចរាល់អស់ហើយសម្រាប់ជើងរបស់វាយើងមើលទៅវានឹងមាំល្អណាបាទមានជាប់មានអីទុកពីព្រោះគ្រប់ម៉ាស៊ីនទាំងអស់ក៏យើងត្រូវមានកងតាក់ដែរនេះយើងប្រើកងតាក់ហ្នឹងបាទព្រោះតែងទៅក៏យើងមានថែមផ្លែកបិតឲ្យដែរបងប្អូនដែលគាត់អឺចង់បានខ្ញុំដាក់ថែមផ្លែកបិតឲ្យក្នុងការជួសជុលខ្លួនឯងដោះដូរហើយការដោះដូរផ្លែកបិតយើងនេះយើងមានខ្យល់វាយើងដោះដូរមកហើយថាថែមផ្លែកបិតរបស់យើងគឺថែមអានេះចំពោះអវ៉ាន់ដែលបងប្អូនឃើញផ្លែកបិត6 6ក៏ខ្ញុំមានលក់ដែរបាទតែសម្រាប់ខ្ញុំនេះខ្ញុំប្រើតែប្រភេទ4ទេខ្ញុំអត់ប្រើ6ទេកាលណាដែល6គឺវាតាំងម៉ាស៊ីនណាបងប្អូនគាត់ថាអូចង់បាន6 6ភាគច្រើននេះខ្ញុំលើកបង្ហាញបងប្អូនទាំងអស់គ្នាប្រភេទផ្លែ6នេះនេះនេះគេដាក់ម៉ូទ័រនេះវាយខ្យងក្តាមអនាគតកាលរបស់វាចែកណាគឺវាឡោកឆ្ពឺនៅក្នុងអស់ហើយអញ្ចឹងតែពេលដែលយើងប្រើ6វាកម្លាំងវាទាញកាន់តែខ្លាំងគឺវាឆាប់ខូចណាបងប្អូនណាខ្ញុំបញ្យល់បងប្អូនទាំងអស់គ្នាឲ្យដឹងខ្ញុំមិនមែនជាលក់យកលុយបងប្អូនទេអញ្ចឹងយើងមើលហើយទៅភាពជាក់ស្ដែងម៉ូទ័របាទម៉ូទ័រគឺវាខូចគឺវាខូចបែបហ្នឹងគឺយើងអាចអាចជួសជុលបានទេបើបងប្អូនចង់បានប្រភេទនេះមិនត្រូវដូចជាវាយទៅវាមានអាបញ្ហាទាំងបន្តិចយើងបាចេញមកយើងប្រើទៀតទៅបើវាវាអត់ការពារនឹងការខូចម៉ូទ័រប្រភេទនេះថ្លៃហ៎បងប្អូនខ្ញុំទិញយកមកលក់សម្រាប់បងប្អូនដែលគាត់ចង់បានហ្នឹងគឺវាថ្លៃបាទអញ្ចឹងកន្លែងគេគេលក់ទៅគេអត់លក់អាហ្នឹងទេមិនខ្ញុំខ្ញុំលក់អីវ៉ាន់ខ្ញុំមានច្រើនអាហ្នឹងប្រភេទម៉ូទ័រធំធំមួយខ្ញុំមានដែរព្រោះទៀតសម្រាប់បងប្អូនគាត់ចង់បានប្រភេទម៉ូទ័រស្វានក៏ខ្ញុំមានលក់ដែរម៉ូទ័រស្វានស្វានដៃហ្នឹងគឺយើងមានផ្លែមានអីមកដាក់រងដាក់អីចាប់ស្វានបានហើយបាទអរគុណ។